បាទសូមគោរពអញ្ញាតនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនទាំងអស់នៅក្នុងបណ្ដាញសង្គម YouTube បាទថ្ងៃនេះដែរវិលមកជួបគ្នាសាជាថ្មីជាមួយនឹងដំរុយឆ្នោតយូនថ្ងៃនេះបាទអញ្ចឹងឃើញថាថ្ងៃនេះបាទបងប្អូនមានលេខល្អៗដើម្បីចែកជូនពុកម៉ែបងប្អូនលេងកំសាន្តទៀតហើយបាទតែមុននឹងឈានចូលទៅដល់ការឲ្យដំរុយបាទឥឡូវយើងមកផ្ទៀងផ្ទាត់ផលិតផលឆ្នោតបាទសម្រាប់ថ្ងៃនេះទាំងអស់គ្នាណាពុកម៉ែបងប្អូនបាទនេះគឺជាផលិតផលឆ្នោតម៉ោង4កន្លះណាពុកម៉ែបងប្អូនបាទតោះឥឡូវយើងផ្ទៀងផ្ទាត់ទាំងអស់គ្នាបាទអញ្ចឹងឃើញថាសម្រាប់ល្ងាចនេះដែរបងប្អូនបងប្អូនបាទឃើញថាបងប្អូនឲ្យ52បាទអញ្ចឹងឲ្យ52ចេញ51ប៉ុបសេបាទពិតជាសុខស្ដាយមែនតើបាទប៉ុន្តែបើសិនជាបងប្អូនបងប្អូនបាទយកទៅលេងហើយចាក់រងប្រកាសជាបានចោលណាបងប្អូនបងប្អូនបាទសម្រាប់មកត្រង់ទៀតយើងគឺពិតជាហេហេមែនតើបងប្អូនបងប្អូនបាទគឺយើងចោលចំតែម្ដងណាគឺយើងចោលបាន64ប៉ុបអាបងប្អូនបងប្អូនបាទអញ្ចឹងសង្ឃឹមថាបងប្អូនបងប្អូនតែតែងតែនិយមលេងលេខ2ខ្ទង់បាទសង្ឃឹមថាបងប្អូនបងប្អូនបាទនឹងបានចោលគ្រប់គ្រប់គ្នាបាទអាចចំណាយលេខ3ខ្ទង់ថ្ងៃនេះគឺយើងអាចបានចោលទេបងប្អូនបាទអញ្ចឹងឃើញថាសម្រាប់លេខអូខ្ទង់ថ្ងៃនេះបាទគឺយើងចូលបាន2គ្រាប់ណាបងប្អូនបងប្អូនបាទគឺយើងចូលបាន80ប៉ុស B ជាមួយនឹង81ប៉ុស D បាទអញ្ចឹងសង្ឃឹមថាបងប្អូនបងប្អូនបាទដែលតែងតែនិយមលេងលេខអូខ្ទង់សង្ឃឹមថាបងប្អូនបងប្អូនបាទនឹងបានចូលគ្រប់គ្រប់គ្នាបាទអញ្ចឹងការផ្ទៀងផ្ទាត់លទ្ធផលឆ្នោតម៉ោង4កន្លះគឺមានតែប៉ុណ្ណឹងបងប្អូនបងប្អូនបាទអញ្ចឹងកុំឲ្យខាតពេលវេលាយូរយើងបន្តទៅតាមដានទស្សនានៅការផ្ទៀងផ្ទាត់លទ្ធផលឆ្នោតម៉ោង6កន្លះទាំងអស់គ្នាណាបងប្អូនបាទនេះគឺជាលទ្ធផលឆ្នោតម៉ោង6កន្លះនៅពុកម៉ែបងប្អូនបាទតោះឥឡូវយើងផ្ទៀងផ្ទាត់ទាំងអស់គ្នាបាទអញ្ចឹងឃើញថាសម្រាប់ពងនេះដែរគឺបងឲ្យ57បាទពុកម៉ែបងប្អូនបាទឲ្យ57ចាញ់56ប៉ុស A បាទពិតជាសុខស្ដាយមែនតើបាទប៉ុន្តែសង្ឃឹមថាពុកម៉ែបងប្អូនបាទយកទៅលេងឲ្យបានចាក់រងណាពុកម៉ែបងប្អូនបាទបើសិនជាពុកម៉ែបងប្អូនបាទយកទៅលេងឲ្យបានចាក់រងប្រកាសជាបានចូលហើយសម្រាប់ពងនេះបាទហើយចំណែកខ្ទង់ផ្សេងផ្សេងគឺយើងអត់បានចោលទេបងប្អូនណាបាទហើយចំណែកលេខ3ខ្ទង់បាទខ្ទង់ទី2គឺប៉ុណ្ណឹង257គុណបាទ257គុណច្បាស់ជាមាន527ហើយបងប្អូនបាទអញ្ចឹងឲ្យ527ចេញ627ប៉ុស3បាទហើយចំណែកខ្ទង់ទៀតគឺប៉ុនឲ្យ469គុណបាទ469ចេញ462បាទពិតជាសោកស្ដាយមែនតើបងប្អូនបាទអញ្ចឹងឃើញថាសម្រាប់លេខ3ខ្ទង់ក៏យើងអត់បានចោលដែរលេខនេះណាពិតជាសោកស្ដាយមែនតើបាទអាយមកខ្ទង់ទៀតគឺប៉ុន136គុណបាទ136គុណច្បាស់ជាមាន163ឯងបាទចឹងឲ្យ163ចាញ់167បាទពិតជាសុខស្ដាយមែនតើប៉ុអាបាទអញ្ចឹងសម្រាប់លេខអូខ្ទង់វិញបងប្អូនបងប្អូនសម្រាប់លេខអូខ្ទង់គឺយើងចូលបានមួយគ្រាប់យើងចូលបាន85ប៉ុអាណាបងប្អូនបងប្អូនបាទអញ្ចឹងសង្ឃឹមថាបងប្អូនបងប្អូនបាទតែងតែនិយមលេខអូខ្ទង់បាទសង្ឃឹមថាបងប្អូនបងប្អូនបានចូលគ្រប់គ្រប់គ្នាបាទអញ្ចឹងការទៀងផ្ទាត់លទ្ធផលឆ្នោតម៉ោង6កន្លះគឺមានតែប៉ុណ្ណឹងបងប្អូនបងប្អូនបាទអញ្ចឹងកុំឲ្យខាតពេលវេលាយូរយើងបន្តទៅតាមដានទស្សនានៃការឲ្យតម្រុយឆ្នោតសម្រាប់ថ្ងៃទី2ខែ9ទាំងអស់គ្នាណាបងប្អូនបាទជូនពរបងប្អូនហេងហេងទាំងអស់គ្នា